الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم والذين يجتنبون كبائر الإثم والفواحش ما والفواحش وإذا ما غضبوا هم يغفرون والذين استجابوا لربهم وأقاموا الصلاة وأمرهم شورى بينهم ومما رزقناهم ينفقون نكنا سورة الشورى آيات 37 الله سبحانه بان قد نبن طاء في صفات ربنا دامين إيمان سبو الله سبحانه وتعالى نأدال فنقائك ចំពោះ Allah Subhanahu Wa Ta'ala នេះពេលដែល អ្នក អ៊ីស្លាម គាត់ មាន អ៊ីម៉ាន ពិត ប្រកប ទៅ ចំពោះ Allah គាត់ ជឿជាក់ ពិត ប្រកប ទៅ ចំពោះ Allah Subhanahu Wa Ta'ala ហើយ គាត់ តវ៉ាកាល ពិត ប្រកប ទៅ ចំពោះ Allah នោះ អ្វី ដែល មាន នៅ នឹង Allah Subhanahu Wa Ta'ala គឺ គាត់ ទុក ចិត្ត ជាង អ្វី ដែល មាន នៅ នឹង ខ្លួន របស់ គាត់ មានន័យថាទោះជាគាត់គ្មានមហូបអាហារសម្រាប់ហូបចុកនៅក្នុងថ្ងៃនេះក៏គាត់មិនអស់សង្ឃឹមដែរដោយសារគាត់ជឿជាក់យ៉ាងច្បាស់ថារីស្គីទាំងអស់វាស្ថិតនៅក្នុងដៃរបស់អាឡោះស៊ុបហានាហូវ៉ាតាអាឡានៅផ្ទះរបស់គាត់វានឹងមកដល់គាត់នៅក្នុងថ្ងៃនេះបើទោះជាជាក់ស្ដែង នៅផ្ទះរបស់គាត់គ្មានមហូបអាហារប៉ុន្តែគាត់ជឿជាក់យ៉ាងច្បាស់ថាអ្វីដែលជារីស្គីពិតប្រាកដរបស់គាត់នៅមកដល់គាត់ផ្ទុយទៅវិញអ្វីដែលមិនមែនជារីស្គីរបស់គាត់បើទោះជាវាស្ថិតនៅក្នុងដៃរបស់គាត់ផ្ទាល់ក៏គាត់ជឿជាក់យ៉ាងច្បាស់ថាគាត់មិនអាចទទួលផលពីវាបាននោះទេមិនអាចទទួលមនុស្សផ្អាត់ពីវាបាននោះទេលើកលែងតែអាឡោះស៊ុបហានាហូវ៉ាតាបានកត់ត្រារួចថា ប្រការនោះគឺជារបស់គាត់ប្រការនោះគឺជារីស្គីរបស់គាត់យើងគិតមើលជាក់ស្ដែងថាតើមនុស្សប្រមាណអ្នកដែលពេលខ្លះអាហារត្រូវបានរៀបចំរួចរាល់សម្រាប់គាត់ប៉ុន្តែគាត់បែរជាមិនមែនជាអ្នកទទួលផលពីអាហារនោះទុយទៅវិញនៅក្នុងថ្ងៃខ្លះដែលគាត់មិនធ្លាប់គិតថារីស្គីរបស់គាត់មិនដឹងថារីស្គីរបស់គាត់មកពីណាខ្លះទេប៉ុន្តែ អល់ឡោះសម្រាប់ប្រមូលផ្ដុំឲ្យគាត់នៅក្នុងថ្ងៃនោះនៅពេលដែលគាត់ត្រូវការអល់ឡោះសម្រាប់បានរៀបចំឲ្យគាត់ហើយវាបានមកដល់គាត់យើងនៅថ្ងៃស្អែកយើងដឹងឫទេថាអ្វីខ្លះដែលជារីស្គីរបស់យើងដែលអល់ឡោះកំណត់ឲ្យយើងយើងមិនដឹងនោះទេហើយអ្វីដែលនៅលើផ្ទះរបស់យើងក៏យើងដឹងយ៉ាងច្បាស់ថាវាមិនប្រកាសថាជារីស្គីរបស់យើងទាំងអស់ដែរជួនកាល អ្វីដែលនៅក្នុងផ្ទះរបស់យើងក៏អាចជាកម្មសិទ្ធិរបស់អ្នកដទៃអាចជារីស្គីរបស់អ្នកដទៃហើយអ្វីដែលនៅកន្លែងផ្សេងក៏អាចក្លាយជាកម្មសិទ្ធិរបស់យើងអាចក្លាយជារីស្គីរបស់យើងមិនសិនមកអាឡោះសម្រាប់កត់ត្រាឲ្យយើងសួរថាយើងតាំងពីតូចធំដល់អាយុប៉ុណ្ណេះថាយើងទទួលទានរីស្គីរបស់អាឡោះសុបហានវតាអស់ប៉ុន្មានហើយវាមកពីទីកន្លែងណាខ្លះយើងមិនដឹងទេ អ្នកស្រែពេលដែលគាត់ចាប់ដើមធ្វើស្រែចម្ការស្រែដែលគាត់ធ្វើដោយផ្ទាល់ដៃគាត់មិនដឹងថាតើគាត់ទទួលផលពីស្រែនោះតើគាត់អាចហូបចុកផ្ទាល់ខ្លួនឯងបានប៉ុណ្ណាទេហើយគាត់មិនដឹងថាតើស្រែដែលគាត់ធ្វើស្រូវដែលបានមកអង្ករដែលបានមកតើវាជារីស្គីរបស់នរណាខ្លះគាត់មិនដឹងទេប៉ុន្តែអាឡោះស៊ុបហានាហូវ៉ាតាគឺដឹងបំផុតពីគ្រប់ គ្រប់ស្រូវពីគ្រប់គ្រាប់អង្ករថាតើវាជាកម្មសិទ្ធិរបស់នរណាប្រសិនបើអាឡោះសូឡាកត់ត្រាថាវាជារីស្គីរបស់នរណានោះវានឹងទៅដល់នរណានោះហើយយើងក៏ដឹងដូចគ្នាថាបន្លែដែលគេដាំដែលយើងហូបរាល់ថ្ងៃមិនដឹងថាអ្នកដាំនៅទីណាទេប៉ុន្តែជាក់ស្ដែងគឺអាឡោះសូឡាបានដឹកនាំវាមកដល់ផ្ទះរបស់យើង គេយកមកលក់នៅទីផ្សារហើយយើងទិញមកដាក់នៅផ្ទះរបស់យើងហើយយើងបានយកវាទៅចម្អិនម្ហូបប៉ុន្តែយើងមិនដឹងថាតើ
អ្នកដែលដាំនោះនៅទីណាពេលខ្លះហើយអ្នកដែលដាំពេលគាត់ដាំពេលគាត់ថែទាំគាត់ក៏មិនដឹងថាតើនរណានឹងខ្លាយជាអ្នកទទួលផលពីដំណាំរបស់គាត់អញ្ចឹងបញ្ហាទាំងអស់នេះគឺយើងត្រូវជឿជាក់យ៉ាងច្បាស់ថាអ្វីដែលអល់ឡោះសុបហានុតាឡាកត្រាឲ្យយើងថាជាកម្មសិទ្ធិរបស់យើងគឺវានឹងរត់រយយើងហើយអ្វីដែលអល់ឡោះសុបហានុតាឡាកត្រាថាមិនមែនជាកម្មសិទ្ធិរបស់យើងទេនោះទោះជាយើងប្រឹងប្រែងយ៉ាងណាក៏យើងមិនទទួលផលពីវាដែរមិនទទួលបានវាដែរចានេះជាសិហ្វារបស់អ្នកដែលមានអ៊ីម៉ានពិតប្រាកដចំពោះអល់ឡោះគឺពួកគាត់ជឿជាក់យ៉ាងពិតប្រាកដទៅចំពោះអល់ឡោះសុបហានុតាឡានេះថាគាត់ជឿជាក់យ៉ាងពិតប្រាកដថាអ្វីៗទាំងអស់គឺស្ថិតនៅក្នុងដៃរបស់អល់ឡោះសុបហានុតាឡាអល់ឡោះបានបញ្ជាក់ប្រាប់នៅក្នុងចំណោមបណ្ដាសិហ្វារបស់គាត់ថាវលឌីណាយាជតនីប៊ូនកបាអ៊ីរ៉ាល់អ៊ីស្មវលហ្វវ៉ាហិសមានន័យថាពួកគាត់គឺជាអ្នកដែលជៀសវាងអំពីបាបកម្មធំហើយនឹងទង្វើអាក្រក់ផ្សេងៗមានន័យថាអ្នកដែលមានអ៊ីម៉ានពិតប្រាកដគឺពួកគាត់ប្រឹងប្រែងការពារខ្លួនមិនឲ្យធ្លាក់ទៅក្នុងបាបកម្មធំទេដូចជាផឹកស្រាឬគ្រឿងស្រវឹងផ្សេងៗគ្រឿងញៀនដូចគ្នាដែរស៊ីណាលបាយស៊ីសងការលួចឆក់ប្លន់ប្រការទាំងអស់នោះគឺជាបាបកម្មធំអញ្ចឹងអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុបហានុតាឡាគឺគាត់ថែរក្សាការពារខ្លួនអំពីប្រការទាំងអស់នោះوإذا ما غضبوهم يغفرون الله ប្រាប់ថានៅពេលដែលគាត់ខឹងសម្បានៅពេលដែលគេធ្វើឲ្យគាត់ខឹងសម្បាគឺគាត់អធិស្ឋានឲ្យគេមានថាចំពោះប្រការដែលអាចអធិស្ឋានឲ្យបានគឺគាត់អធិស្ឋានឲ្យគេនេះជាសិផាតរបស់អ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុបហានុតាឡាមានថាគាត់មិនដាក់ទោសអ្នកដទៃចំពោះរាល់កំហុសឆ្គងដែលគេបានបំពានលើគាត់ទេប្រការខ្លះដែលមើលឃើញថាការលើកលែងឲ្យផ្ដល់ផលប្រយោជន៍គឺពួកគាត់នឹងលើកលែងឲ្យអ្នកដទៃនោះ والذين استجابوا لربهم واقاموا الصلاه وامرهم شورى بينهم ومما رزقناهم ينفقون الله ប្រាប់ថានៅក្នុងចំណោមបណ្ដាអ្នកដែលមានអ៊ីម៉ាននិងតវ៉ាកាលទៅចំពោះអល់ឡោះដែរសិផារបស់ពួកគាត់គឺអ្នកទាំងឡាយដែលឆ្លើយតបចំពោះការអំពាវនាវរបស់អល់ឡោះទៅរកតោហេទៅរកការធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះសុបហានុតាឡាមានថាពួកគាត់អនុវត្តតាមបទបញ្ជារបស់អល់ឡោះជាវិងអំពីប្រការដែលអល់ឡោះហាមគាត់វ៉ាកាមុសសាឡាពួកគាត់ប្រតិបត្តិអសឡាត្រឹមត្រូវតាមពេលវេលាត្រឹមត្រូវតាមរុកុនតាមវយបតាមសារ៉ាត់ដែលគេទីមទីវ៉ាអមរហ៊ុមសូរ៉ាបៃណាហ៊ុមហើយកិច្ចការរបស់ពួកគេគឺពួកគេពិភាក្សាគ្នាទៅវិញទៅមកមានន័យថាអ្នកដែលមានអ៊ីម៉ានជាមួយកិច្ចការដ៏សំខាន់ពួកគាត់មិនអត្តនោម៉ាទេគឺពួកគាត់តែងតែពិភាក្សាគ្នាវមិមារសាខណាហុំយុំភិកូនហើយក្នុងចំណោមមនារិស្ទីដែលយើងបានផ្ដល់ឲ្យពួកគេគឺពួកគេចំណាយចាយវាយទៅលើប្រការត្រឹមត្រូវដូចជាសកាត់ដូចជាការណាប់ផ្កាគ្រប់គងជាភាពគ្រួសារការគ្រប់គងលើអ្នកដែលគាត់មានភារកិច្ចត្រូវគ្រប់គងចានេះជាសិហ្វារបស់អ្នកដែលមានអ៊ីម៉ានដល់ឡោះប្រាប់ថាពួកគាត់គឺឆ្លើយតបនឹងការអំពាវនាវរបស់អល់ឡោះទៅរកតោហេតឆ្លើយតបនឹងការអំពាវនាវរបស់អល់ឡោះទៅរកការធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះដូចជាការប្រតិបត្តិសាឡាតជាដើមចឹងត្រង់កន្លែងនេះដែរអ្នកខ្លះតើគាត់អះអាងថាខ្លួនជាអ្នកដែលមានអ៊ីម៉ានហើយគាត់អត់ប្រតិបត្តិសាឡាតគាត់ចោលទាំងស្រុងហើយគាត់ថាអ៊ីម៉ាននៅក្នុងទ្រូងរបស់គាត់កន្លែងនេះមានន័យថាពាក្យដែលគាត់ពោលគឺផ្ទុយពីទង្វើរបស់គាត់ព្រះអល់ឡោះសូឡាបានពរញាអំពីសិផាតអ្នកដែលមានអ៊ីម៉ានពិតប្រាកដគឺពួកគាត់ឆ្លើយតបនឹងការអំពាវនាវរបស់អល់ឡោះសុបហានុតាឡាទៅរកការសាងទង្វើល្អផ្សេងៗនៅក្នុងនោះដូចជាការប្រតិបត្តិសូឡាដែលជាសសរទ្រូងរបស់សាសនាអ៊ីស្លាមចំណែកអ៊ុលម៉ាភិជ្រានយល់ឃើញថានៅពេលដែលបុគ្គលម្នាក់គាត់បោះបង់ចោលសូឡាគឺគាត់នឹងក្លាយទៅជាអ្នកដែលកាហ្វីរបាត់បង់អ៊ីម៉ានរបស់គាត់នៅក្នុងអន្តរមួយរសឡាបានជាប្រាប់ថាមិនតរកសឡាមុតអាមីដានផកតកាហ្វារអូកាម៉ាកលមានថាបុគ្គលណាដែលគាត់ចោលសឡាដោយចេតនាគឺគាត់នឹងក្លាយទៅជាអ្នកដែលកាហ្វីរនៅក្នុងអន្តរមួយរសឡាបានជាប្រាប់ថាអាហ្ដុលឡាឌីបៃណណាវបៃណហមុសឡាហ្វមិនតរកហាផកតកាហ្វារមានថា
cái sân gia ca ba chai rồi viên của dương là phụ kế cứ salat và cô na đã có trao salat thì con được lại tới chỉ nợ đá cà phê trên được phép là một cô mà đã lại tới chỉ nợ đá cà phê bắt bong chủng nữa mình đi theo còn lấy miên sét trong niêm chỉ nợ Islam còn lấy miên sét trong niêm chỉ nợ Islam mình đi theo là phép là còn rơi vào chủng nữa sen đây là còn rơi vào chủng nữa sen mình đi theo từ anh vợ chủ của con từ tám ca chỉ rơi vào con và con khai chỉ nợ cà phê hai bộ phận và con nơi chỉ nợ Islam mình đi theo của con từ đại kinh cái này nó cứ đại kinh xoay của con mình ai nơi chỉ mùi kinh xa thế ở đây bộ phận đây mà nè salat hai mà nè tiết cháo salat tăng sông mình đi theo cái này của con cháo salat tăng sông cứ khai chỉ nợ cà phê trước ở đây bộ phận và con chỉ ở đây bộ phận và con cứ từ đại dùng tam chỉ bạc này xa xa Islam hai nếp đa Slap cứ ăn ăn uống cho bà Islam được quả thì nợ đã trao salat thằng sống là sao con mình mang chỉ nợ Islam chứng mình tây giờ con mà ngụt tức mình tây giờ con mà gặp phán hay mình tây giờ con mà cụ bố là thi cụ bố của bà nợ Islam thì ruột thà cái là con bắt bong chủng nữ còn niêm chỉ nợ Islam cứ tây giờ con tới tam ăn uống cho bố con tam chủng nữ và con tam chủng nữ và con hay mình tự mở đó vì kia thì mình đi thà con trai và con chỉ nợ Islam mình tự mở đó vì con thì rồi có ba con trai và con sáp thì con mình tụt một đó vì con trai và con thế còn là con phải chỉ là đá cà phê chứ mình đi tha là phải đa một con mà nó con phải chỉ là cà phê chẳng hụt không xem xem cứ chỉ bắp xem xem những cái đồng sáu sáu Islam cứ trả một lời cọt bao nhiêu nó chỉ bao nhiêu hả sống khăn nhưng khi tha những nợ cái thì con mới cắt về và hai sự vụ bao nhiêu này sự vụ bao nhiêu này đa như khi tha sáu lát này chứ sơ sơ trung rồi bỏ sạch sân chìa như khuyên thà nước khả năng ở kia xem xếng và khuyên là sơ thế vì nó đủ rủ lũng chẳng sạch sân Islam nè đã hạng thay chỉ là Islam với con mân bà tạm bạc sơ lát chẳng cả nên có đôi khả niệm iman và con cứ nước đủ rủ lũng được khả niệm chẳng mà đồ là mạng phị tràn như khuyên thà nè đã trao sơ lát chẳng sống tại mà đó thì con đang khai tư chỉ là cà phê hay khả năng cà phê mình thả mà là ọp xem xếng và con cứ là từ tùy ông thì Allah sẽ lên cho tôi yếu amal rồi ô bà khóa xin xin cả nà khóa phải chỉ nạ cà phê hãy đi khá rộng chùm nà mà nà xí phá bà nà đầy mít iman nà cứ phụ khóa bị phía xa khá nì nhưng cứ đơn mơ chìa bà khóa Nabi Muhammad sallallahu alaihi sallam lúc chìa rasol rồi bà Allah chỉ nà đầy mít vahí bì Allah sallallahu alaihi sallam bà tay nà khá rộng khách ca xin khăn xin xin Nabi ta bị phía xa chìa mươi nông bà nà sahbat bà nà sahbat xin bây tờ nà khá rộng sầm hòa rộng rưu khách ca xin khăn xin xin tiết cho nên chia cùng rùa mũi sẽ bắt đầu dương trên đại Islam đại sao dương sau ấy ca kết được bao dương là mình sắp tới trăm tây mà rồi phía rồi thì phía khác ca kết được bao dương trăm tây phía khác ca kết được bao dương thứ mình trăm tây thì chắc những tây ca kinh nghiệm những tây ca thì phía xa kinh nghiệm từ mình từ mốc đồng ấy rốt nơi ở quay đà lộ và xài chứ mà nó trong Islam chỉ mượn ở dương trên đại Islam cứ bị phía xa kinh nghiệm xong bay ta này khá nóng chỉ bắt rùa xa bắt đầu khốn Allah bảo rằng trong Quran sớm bây giờ các đại đạo côn có Allah sớm đó lương tự chết đại phụ con phía xa khả nếm nên thà cả bốn bài đạo côn đạo kinh lĩnh vì phía chứ nắm có ta bởi con trong các đại đạo côn môn phía chứ nắm hay con bàn phía xa khả nếm cứ môn phải nhà thì ai có phía khả nếm đại phụ môn phải nhà thì có ta bởi con át tần nào mát cũng lấy cứ môn lo bởi xa thì trong sát sát xa mà dừng chứ còn tha lấy cách ca xung khánh xem xin thiệt đa tìm tìa dương cư nguyên ca bình chuyện xa kỳ nghị hai lạc phát thác nâng chùm nào bà nà xí phá bà nà đà miên iman tư cư phụ quát bà rì chá giả cát hai lạc chùm này trọp đà rư bà ká đà lùa dập xin xin đưa chì ká phụt cung chì phụ xa mình thà trọp xâm bát bà phụ quát cư phụ quát chấp cháy tờ lơ bà ká đà trầm trầy Walladhina idha asabahum al-baghyuhum yantasirun Allah Prab Tha, kenong chùm nào mà đa nạ đàn mình iman, sĩ phát và phụ quát cứ nạ tương lai đa cao nạ kế bổng piên lưới quát bế khlác cứ quát tọp to bình có đạ tố nạ đàn bổng piên bình mình thay nạ đàn mình iman mình mân chỉ đạ đà tùm sao thì tôi chỉ kenong sàn là phép khlác quát đà phay tố mình dọc tố vì nạ đà tấy bà ta mân bà nây thay quát sao chỉ nạ đà ai kết thứ ba tam chật thì nây thay phụ quát chỉ nạ đà rừng mồm sàn là phép đã cả lực lãnh tố cả chiếc sài là ổ bà xa có được chiếc sài bởi tại cả nơi khác
ចំពោះអ្នកដែលលើកលែងទៅគ្មានប្រយោជន៍សម្រាប់គាត់គាត់ដាក់ទោសគាត់តបតអញ្ចឹងកាលនេះគឺអល់ឡោះសូឡារំលឹកថាក្នុងចំណោមបណ្ដាស៊ីហ្វាអ្នកដែលមានអ៊ីម៉ានគឺកាលណាគេបំពានលើគាត់គឺគាត់តបតនៅក្នុងករណីដែលការតបតគឺផ្ដល់ផលប្រយោជន៍គឺគាត់តបតមានន័យថាពួកគាត់មិនមែនជាអ្នកដែលទន់ខ្សោយទេគឺជាអ្នកដែលរឹងមាំដែលអាចតបតនឹងសត្រូវបាននៅពេលដែលគេបំពានលើពួកគាត់ជាវិជាកំហុសឆ្គងដែលអ្នកអ៊ីស្លាមទុកឲ្យខ្លួនឯងស្ថិតនៅក្នុងស្ថានភាពខ្សោយមានន័យថាអ្នកខ្លះចោលលួចក្នុងស្រុកភូមិរបស់គាត់ឲ្យពួកគាត់អត់មានសហការគ្នាជួយទប់ស្កាត់សង្ឃមយកទៅសោកខ្លាចនេះឃើញថាសិផាតបែបនោះជាសិផាតទុំខ្សោយតែអ្នកដែលមានអ៊ីម៉ានពិតប្រាកដគឺគាត់ជាអ្នកដែលរឹងមាំមានន័យថាយើងត្រូវសហការគ្នាពិសាគ្នារកវិធីដើម្បីទប់ស្កាត់អំពីការបំពានរបស់អ្នកដតីតើត្រូវធ្វើយ៉ាងដូចម្តេចដើម្បីទប់ស្កាត់អំពើខុសច្បាប់ទាំងអស់នោះនេះថាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស្មានតលើគឺមិនមែនជាអ្នកដើរកំសាកនោះទេមិនមែនជាអ្នកដើរខ្លាចស្លាប់នោះទេគឺគាត់ជាអ្នកដែលរឹងមាំជាអ្នកដែលហ៊ានប្រឆាំងជាមួយនឹងអ្នកដើរបំពានផ្សេងៗ وجزاء سيئه سيئه مثلها فمن عفا واصلح فاجره على اللهអ៊ីនណហ៊ូឡាយុហិបុស-ហ្សាលីមីន អល់ឡោះប្រាប់ថាការតបស្នងសម្រាប់អ្នកដែលសាងទង្វើអាក្រក់គឺដោយទង្វើដែលគាត់សាងមានន័យថាជាពួកអ្នកដែលគេបំពានលើគាត់ហើយគាត់ចង់តបតគឺតបតក្នុងកម្រិតដោយទង្វើអាក្រក់របស់គេគឺគាត់កុំឲ្យហួសព្រំដែនឧទាហរណ៍អ្នកខ្លះដែលគេរំកិលព្រំដីរបស់គាត់មួយម៉ែត្រអញ្ចឹងគាត់តបតគាត់ប្រខិតទៅវិញមិនប្រខិតយកដីគាត់ឲ្យចូលដីគេ1ម៉ែត្រវិញមិនចឹងទេមានន័យថាប្រខិតយកត្រឹមតែដីគាត់1ម៉ែត្រតែគេយកនោះមានន័យថាតបតក្នុងកម្រិតនោះមានន័យថាបើគេវាយើងមួយដៃនៅក្នុងអ៊ីស្លាមការកិសាសតាមរយៈតឡាការគឺវាយត្រឹមតែមួយដៃវិញនៅក្នុងកម្រិតដូចគ្នានៅក្នុងកម្រិតដូចគ្នាគឺមិនឲ្យបំពានទេមិនឲ្យបំពានទេចំពោះអ្នកដែលគាត់ចង់តបតមានន័យថាមិនមែនគេបំពានលើយើងយើងទៅបំពេញលើគេវិញមិនចឹងទេគេបំពេញលើយើងគឺយើងមានសិទ្ធិការពារទាមទារយកអ្វីដែលជាកម្មសិទ្ធិរបស់យើងវិញ فمن عفا واصلح فاجره على الله ប៉ុន្តែជាមួយអ្នកដែលគាត់ចង់អធិស្ឋានលើកលែងគាត់ផ្សះផ្សាអល់ឡោះប្រាប់ថាផលបុណ្យរបស់គាត់នៅលើអល់ឡោះសុបហានុតាឡាមានថាពេលខ្លះទោះជាគាត់មានលទ្ធភាពតបតប៉ុន្តែគាត់សុខចិត្តអធិស្ឋានឲ្យករណីនេះគឺគាត់នៅទទួលបានផលបុណ្យធំធេងពីអល់ឡោះសុបហានុតាឡាإنه لا يحب الظالمين ពិតប្រាកដណាស់អល់ឡោះសុបហានុតាឡាគឺមិនស្រឡាញ់នោះទេអ្នកដែលបំពានអ្នកដែលប្រព្រឹត្តទង្វើអយុត្តិធម៌ទាំងឡាយ ولمن انتصر بعد ظلمه فأولئك ما عليهم من سبيل អល់ឡោះប្រាប់ថាជាពួកអ្នកដែលគាត់តបតក្រោយពេលដែលគេបំពានលើគាត់នោះអ្នកទាំងនោះគឺគាត់អត់មានបាបកម្មទេវាថានៅពេលដែលគេបំពានលើគាត់ហើយគាត់តបតវិញគាត់អត់មានបាបកម្មទេនៅថ្ងៃមួយសាហាបម្នាក់គាត់បានសួរនប៊ីសល្លឡោះអ៊ីសឡាមថាបើសិនបើមានគេមកចង់ប្លន់ចង់យកទ្រព្យសម្បត្តិរបស់គាត់ដោយបំពានតើឲ្យគាត់ធ្វើយ៉ាងម៉េចនប៊ីថាកុំឲ្យការពារទ្រព្យរបស់អ្នកសាហាបសួរនប៊ីថាចុះបើគាត់នៅតែបខំចង់ទទួលយកនប៊ីថាឲ្យតបតវិញមានន័យថាការពារចុះបើគាត់នៅក្នុងការតបតហើយជ្រុលដៃទៅសម្លាប់អ្នកដែលបំពានលើគាត់នឹងនប៊ីថាម្នាក់នោះចូលក្នុងនរកាហើយគាត់ថាចាំបើគាត់តបតដើម្បីការពារទ្រព្យសម្បត្តិរបស់គាត់ហើយគាត់ត្រូវគេសម្លាប់នប៊ីប្រាប់ថាណ៎ឯងគឺបានចូលសួគ៌អល់ឡោះសុបហានុតាឡាអញ្ចឹងអ្នកដែលស្លាប់ដោយសារការពារទ្រព្យសម្បត្តិគាត់ត្រូវបានចាត់ទុកថាជាអ្នកស្លាប់សាប៊ីលីឡាហ៍ប៉ុន្តែសាប៊ីលីឡាហ៍តូចក្នុងអធិស្មរសរបស់មានសាថាមង្គលទីឡាដូណាម៉ាលីហ៍ فهو شهيد មានន័យថាណ៎ណាហើយដល់ត្រូវគេសម្លាប់ដោយសារការការពារទ្រព្យសម្បត្តិគាត់គឺជាអ្នកស្លាប់សាប៊ីលីឡាហ៍ شهيد ហើយអ្នកដែលស្លាប់ដោយសារការពារគ្រួសារក៏ដូចគ្នាមានន័យថាអ៊ីស្លាមជំរុញឲ្យយើងជាអ្នកអ៊ីស្លាមគឺមានភាពរឹងមាំនៅក្នុងការការពារអ្វីដែលជាប្រការត្រឹមត្រូវយុត្តិធម៌មិនឲ្យយើងទន់ខ្សោយជាមួយមុខសត្រូវទេជំរុញយើងឲ្យមានភាពរឹងមាំហើយបើទោះជាយើងស្លាប់នៅក្នុងនាមជាអ្នកដែលការពារភាពយុត្តិធម៌
นี่ถ้าการสลับว่าเยอะคือการสลับดัลอบซาการสลับว่าเยอะคือการสลับดัลอบซาจะได้ขนมอย่างนี้อัลลอฮฺประทานอัตมีนบาปกรรมเดชบุญน่ะตอบต่อคราวเป็นเกี่ยวกับเรื่องก่อนอินนัมัสซาบิลุอัลลอฮีนยับลิมูนันนัสวยับกูนฟิลอาร์ดีบิไกริลฮักอุลาอิกะละฮุมอาซาบุนอะลีมอัลลอฮฺประทานการเปิดบาปกรรมหรือตอนกรรมคือตะเลื่อนตั้งหลายดาวผมกินเลยมนุษย์ไปกอดสร้างตั้งหัวกระอับเซมเซนอยู่เลยแผ่นดินดาวมันเตรมเตยนี่ตั้งนู้คือนังเตยตัวนี่อาซาบอาชีพสามคนวันนี้ท่าตอนกรรมระบบอัลลอฮ์คือสำหรับเนี่ยดาวผมกินเลยแค่เหมือนแม่เนี่ยดาวคาปีครัวนู้ที่เหมือนแม่ชีเนี่ยดาวเตยเก็บผมกินนู้ที่ตอนกรรมคือสำหรับเนี่ยดาวผมกินเนี่ยดาวสร้างบาปกรรมเลยแค่อัลลอฮ์ประทานเนี่ยดาวผมกินเลยแค่ประกอบเตยสลับคือก็ตรีตัวตัวในอาซาบและชีพสาบีอัลลอฮฺ سبحانه และ تعالى ولا من صبر وغفر إن ذلك إن ذلك لمن عظم الأمور เราประทานสำหรับเนี่ยเราอัตมุตไอ้ก่อนเลิกเลนในเปลือกเกะไปก่อนเลยก่อนพัดประกอบนะก่อนคือท่านในขนมชุบน้ำเนี่ยดาวผมเป็นกิจการดาวเกี่ยวกับปลาไม่ได้ทายิ่งเคยทานในเปลือกเกะผมปีนเลยก่อนไอ้ก่อนอจิสไรไอ้เกะกอดบ้านเพื่อกิจการระทมเทงมุ่ยกอดบ้านเพื่อกิจการระทมเทงมุ่ยปัตย์การในเลือกเล็กน้องการในเด็กก็มีเสตตอบโต้ปัตย์กอดอจิสไรเอเกมันตอบโต้เกดิสาคลายเกจิการดันมันตอบโต้ดิสาคลายเนี่ยเราตีการนี้มีชีเรื่องธรรมดาปัตย์เนี่ยเราอัดมุดมันตอบโต้ขณะเป็นเด็กก็มีสมาธิเพียบตอบโต้เนี่ยนุ่งคือชีนาดาลอภิษาเนี่ยนุ่งคือชีนาดาลเรื่องมอมชีนาดาลอภิษาชีนาดาลตรีบานกาดภาษาเช่นวันเราประทับเนื้อดาวสมุดให้กอดเลือกเลยเอาจิบุญเนื้อดาวผมปีนเลยกอดไม่ท่ากอดท่านในขนมจิบน้ำเนื้อดาวเทวนตึงเวดเตรกีกาดภาษาเทวนตึงเวดเตรกีบุกอบปลาให้เนื้อดาวเทวนยุบันไม่ท่ากอดคือชิมโนลอกอดชนะดำเนินอิมันเรื่องมอมชิดธรรมดาเหมือนนุเตรกีผมปีนคือกอดมีการชี้จับคลังให้บุษณ์มากอดขณะเป็นคนไอ้มีสมาธิเพียบน้องกาตอบต่อปิ้งเล้งให้กอดอัดมดกอดสับจัดเหลือเล้งไม่ได้ถ้ากอดชินะดาเลาะบองทมถิ่นกอดชินะดาเลาะบองทมถิ่นปัตย์ชิบุนาดาเตรกิมเพียนให้กอดสาวอัดเฮียนหนึ่งเก๋ก็ได้เนี่ยก็มันจัดตัวกอดชินะดาอัดมดเลยพุทธาดิษฐาสมาธิเพียบบอกกอดน้องกาตอบต่อถึงกอดมันตอบต่อหลายนี่มันชินะดาเลาะเล้งที่ที่เพียบสาวบอกกอดที่เพียบตรงสาวบอกกอดอัลลอฮ์บานีมันตุลธาว่าไม่ยุตลิลลาห์ฟะมาละฮูมินวะลียูว่าไม่ยุตลิลลาห์ฟะมาละฮูมินวะลียิมมินบาดิวะตะรัดดาลิมีนะลัมมาระอุลอาซาบะยะกูลูนฮัลอิลามะรัดดิมมินซะบีลมินิทานนะฮายดาลอัลลอฮ์ซุบฮานะฮูวะตะอาลาเพื่อให้กอดวงเวอย่างที่ปล่อยตรัยนูคือกอดมีนะนะมะนะอาช่วยกอดบานติมินิทานะดาอัลลอฮ์ซุบฮานะฮูวะตะอาลาก็ตราคลายตัวชีนะดาลุงเวงคิดมีนันนามันอาจดักได้คนของเราคลายตรมตรายติใช่มันยังเคยทำมีนะคละแต่ตัวชีเยอะคำผลโยลกอดอย่างนั้นอัมพีมีเคียตรมตรายระบบอัลลอฮฺสุบฮานุตะเลาะคนนั้นจะสลับผลโยลคนนั้นตายมันตัวบ้านทอลอัมพีการมลึกนักเตือนอัมพีมีเคียระตรมตรายระบบอัลลอฮฺสุบฮานุตะเลาะผู้ชุดการก็อาจทำในขนมจุ่มน้ำเนี่ยดังอัลลอฮ์ทรงละเทยกอดหลวงเวงอัลลอฮ์ก็ตรารู้จักกอดท่านในครั้งสุดน้ำเนี่ยดังหลวงเวงเจ้ามีหน้ามันเนี่ยอาช่วยกอดบ้านมีหน้ามันเนี่ยอาดำรงตัวกอดบ้านบ้านมินตีมันตัวจีกอดสลับเลยการหลงเลิกการดาตื่นกอดมันตัวพอลมีการหลงเลิกดาตื่นได้ดูซะกอดคือท่านในครั้งสุดน้ำเนี่ยดังอัลลอฮ์ทรงละบ้านก็ตรารู้จักกอดท่านในครั้งเพียบหลวงเวงให้จิตตัวเตยมนุษย์เพนุดังอัลลอฮ์ก็ตรายกอดบ้านมนุษย์การนักกอดมันเฟื่องในสบับมันเฟื่องในมูลให้ดังน้องมันคนไหนจะตัวบ้านข้าจะงอลบุหันตรำเตยพี่อัลลอฮฺสุบฮานุตะลาน่าดับบัตรเจี๊ยบคนนั้นอย่างพี่กาบัตบัตเนจอย่างพี่กาบัตตรำเตยมาพี่อัลลอฮฺสุบฮานุตะลาเช่นชีลาตะพอลอัลลอฮฺสุบฮานุตะลาดับวัตตราพิเศษในเลยชัดดับกอดอย่างพี่ประกาศตรำเตยถึงอันนี้อัลลอฮฺประทานวัตรดัลิมีนะลัมมาระอุลอาดะยะกูลูนะฮัลอิลามารดมินซะบีลมินิธาน่าหนึ่งเมื่อคืนเนี่ยดับบัลัมน่าดับเปลี่ยนต่างหลายตามเรียกตัวบาปกรรมเซมเซตามระยะตรงเวอร์ดอัลลอฮฺสุบฮานะฮูวะตะอาลาห้ามพอตามระยะตรงเวอร์กราบเซมเซนในเพดานผู้กอดเมื่อเคยตอนนักแกมพี่อัลลอฮฺสุบฮานะฮูวะตะอาลาในตอนเลยใจเกียรติผู้เกณฑ์หนึ่งมีนว่าประเดี๋ยวสไรให้ผู้เกณฑ์ในยิ่งท่า
ฮัลอิลามารัดมินซะบีลเวทาตามีโอกาสอาจบ่ตลับมารอกดุนยาวิบานหรืออดในฐานะได้ถือเขาแน่ดาวปีในนาดตัยนาดสร้างว่าบ่คําเซมเซในក្នុងดุนยานาดคือจํานือชื่ออัลลอฮ์ซุบฮานะฮูวะตะอาลานาดจาวมีเกียรติตรมตรัยរបស់อัลลอฮ์ซุบฮานะฮูวะตะอาลาในเพิ่นได้ឃើញอาซาบอัลลอฮ์ซุบฮานะฮูวะตะอาลานูគាត់នឹងមានបរិសរ័យក៏មានក្តីប្រាថ្នាចង់វិលត្រឡប់មករកឌុនយ៉ាវិញប៉ុន្តែនិយាយថាក្តីប្រាថ្នារបស់គាត់គឺมันទទួលបានជោគជ័យនោះទេมันទទួលបានផលប្រយោជន៍នោះទេព្រោះវាអស់ឱកាសនៅក្នុងការកែខ្លួននៅថ្ងៃដែលឃើញអាសាបហើយគឺអស់ឱកាសនៅក្នុងការកែខ្លួនអញ្ចឹងសរុបមកវិញនៅក្នុងអាយ៉ាតខាងដើមទី1គឺអល់ឡោះស៊ុបហានាតាឡាជំរុញឲ្យមានការអត់ធ្មត់ជំរុញយើងឲ្យចេះថ្លែងអំណរគុណចំពោះអល់ឡោះព្រោះវាជាមូលហេតុនាំឲ្យយើងទទួលបានការហ៊ីដាយ៉ាពីអល់ឡោះស៊ុបហានាហូតាឡាហើយនៅក្នុងសាសនាអ៊ីស្លាមជំរុញយើងជាអ្នកអ៊ីស្លាមគឺឲ្យមានការវិភាគសាគ្នាកុំមានមោទនភាពកុំអត់តោម៉ាត់ចំពោះកិច្ចការសំខាន់ផ្សេងៗការវិភាគសាគ្នាគឺនឹងជួយយើងឲ្យរួចផុតអំពីវប្បធម៌សេរីរួចផុតអំពីការស្ដីបន្ទោសប៉ុន្តែការអត់តោម៉ាត់ជួនកាលអាចនាំឲ្យយើងធ្លាក់ទៅក្នុងវប្បធម៌សេរីហើយនៅក្នុងអាយ៉ាតខាងដើមនេះក៏រំលឹកយើងជាអ្នកអ៊ីស្លាមខិតខំធ្វើយ៉ាងណាឲ្យខ្លួនឯងក្លាយជាអ្នកដែលរឹងមាំមានសមត្ថភាពនៅក្នុងការតបតពេលដែលគេបំពានមានសមត្ថភាពនៅក្នុងការការពារខ្លួនពេលដែលគេបំពានហើយការតបតពេលដែលគេបំពានគឺត្រូវបានអនុញ្ញាតប៉ុន្តែអ្វីដែលអ៊ីស្លាមហាមឃាត់គឺការបំពានលើគេវិញមានថាមានន័យថាយើងត្រឹមតែតបតការបំពានរបស់គេដើម្បីការពារខ្លួនរបស់យើងការពារទ្រព្យសម្បត្តិរបស់យើងការពារកម្មសិទ្ធិរបស់យើងការពារសាសនារបស់យើងប៉ុន្តែអ៊ីស្លាមហាមឃាត់យើងមិនឲ្យទៅបំពានលើនរណាម្នាក់នោះទេហើយនៅក្នុងសាសនាអ៊ីស្លាមក៏ជំរុញយើងឲ្យលើកលែងនិងអធិស្ឋានឲ្យអ្នកដទៃជាមួយប្រការដែលការលើកលែងមានប្រយោជន៍ប៉ុន្តែជាមួយប្រការដែលការលើកលែងមានប្រយោជន៍គឺយើងជាអ្នកឥស្លាមមានសិទ្ធិនៅក្នុងការតបតនៅក្នុងការតបតសល្លោះអាឡានាប៊ីណាមុហាម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្បីអ៊ិចម៉ាអ៊ីនយឺសប្រាតនៅសនុងចាំសាឡាសុបហានាកឡោះវិហាំឌីកអាស្ហរអ្លាអ៊ីឡាអ៊ីលឡាអ៊ិនអស្តាហ្វីរូកាវអតូប៊ូអ៊ីឡៃក